An old adage said แปลថាពាក្យចាស់បុរាណបានពោលថា after a fall ក្រោយពីយើងដួលហើយ you have to get up យើងត្រូវតែក្រោកឈរឡើងវិញអញ្ចឹងចាំណាបងប្អូនដួលហើយត្រូវប្រញាប់ក្រោកវិញណាកុំនៅដេកនាលយំកាត់ទុកច្រើនពេកគេទៅចោលយើងអស់ហើយណា so after a fall you have to get up ក្រោយពីដួលហើយប្រញាប់ក្រោកឡើងវិញ Nobody will always come to help you all the time គ្មាននរណាម្នាក់ចេះតែមកជួយយើងរហូតទេណាកុំទុនជ្រាយពេក Many people support you អ្នកដទៃរាប់រយរាប់ពាន់អ្នកគេ support you គេគ្រប់គ្រងអ្នកonly when you are strong by yourself មានតែនៅពេលដែលអ្នកឯងរឹងមាំដោយខ្លួនឯងទេទៅគេជួយបានន័យថាមនុស្សភាគច្រើនគេជួយអ្នកណាដែលរឹងមាំចេះតស៊ូគេមិនមែនជួយមនុស្សដែលទុនជ្រាយអត់ចេះតស៊ូទេគេ support តែមនុស្សរឹងមាំមនុស្សតស៊ូតែប៉ុណ្្នឹងឯង so when you fall down you have to get up remember nobody will always come to help you support yourself សូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសបាទសម្រាប់ថ្ងៃយើងថ្ងៃនេះយើងចូលមកដល់ថ្ងៃទី357ណាបងប្អូនណាខ្ញុំដាក់ចំណងជើងថាដួលហើយត្រូវក្រោកនិយាយអំពីការតស៊ូក្នុងជីវិតហើយបងប្អូនដែលអត់ទាន់មានពេលវេលាអាច share ទុកមើលពេលក្រោយបានហើយបងប្អូនដែលមិនចេះអង់គ្លេសក៏អាចមើលបានដែរវីដេអូមេរៀននេះគឺលើសពីភាសាអង់គ្លេសណាបាទវាមានលើសពីអង់គ្លេសទៅទៀតអូខេតោះឥឡូវខ្ញុំសូមចូលប្រែអត្ថបទមួយបងប្អូនធ្វើម៉េចរៀនសំពាក្យឲ្យបានច្រើននៅក្នុងនេះមានពាក្យនិង clear ល្អៗច្រើនណាស់ដែលយើងគួររៀនណាហើយឆ្លៀតក្នុងឱកាសនេះខ្ញុំបាទសូមគោរពអរគុណបងប្អូនដែលបានជួយជាវសភៅ clear សន្ទនាពិសេសលោកគ្រូនេះរៀនខ្លួនឯងខ្លះក៏ចែកជូនដល់បងប្អូនដែលអ្នកចង់សិក្សាភាសាអង់គ្លេសអញ្ចឹងការជាវសភៅរបស់បងប្អូនឈ្មោះថាការជួយឧបត្ថម្ភនៅក្នុងការផលិតមេរៀនល្អៗរបស់លោកគ្រូហើយសម្រាប់បងប្អូនដែលរៀនបន្តមួយខ្ញុំក៏យើងនឹងរៀនជាមួយគ្នាតទៅហើយបងប្អូនដែលចង់បានសភៅនេះមិនចាំបាច់ comment ទេណាបងប្អូនតាក់ទងឆាតចូល message នៅក្នុង page ដេករៀនតែម្ដងទើបលឿនណាបងប្អូនអូខេតោះឥឡូវនៅក្នុងអត្ថបទមួយនេះគេថាម៉េចបងប្អូនបាទខ្ញុំសូមប្រែមួយទាំងអស់គ្នាណា The path of life is not always even or smooth បាទអញ្ចឹងពាក្យថា path យើងប្រែថាមាគ៌ាប្រែថាផ្លូវណាផ្លូវដើរណាអញ្ចឹង the path of life យើងប្រែថាផ្លូវជីវិតឬក៏មាគ៌ាជីវិតផ្លូវដែលយើងដើរហ្នឹងឬក៏យើងអាចនិយាយថាវិថីជីវិតចឹងក៏បានដែរពាក្យថាវិថីណាបាទ the path of life is not always even or smooth ខ្ញុំប្រែថាម៉េចមាគ៌ាជីវិតណាផ្លូវនៃជីវិតគឺមិនមែនចេះតែ always ប្រែតែងតែឥឡូវនេះយើងប្រែថាមិនមែនចេះតែ even or smooth ចឹងពាក្យថា even នេះយើងប្រែថារៀបណារៀបស្មើពាក្យថា even ណាចឹងពាក្យថា even or smooth នេះប្រែថារលូនចឹងឡើយយើងប្រែថារៀបស្មើតែម្ដងទៅន័យរបស់វាណាចឹង the path of life is not always even or smooth ផ្លូវនៃជីវិតគឺមិនមែនចេះតែរៀបស្មើរលូនរហូតនោះទេវាជីវិតយើងអញ្ចឹង there are ups and downs joys and sorrows success and failure អូ clear ឡើយនេះល្អគួរចាំណាបងប្អូនអញ្ចឹង there are ups and downs ពាក្យថា ups ប្រែថាឡើងបើសិនជាកម្រិតជីវិតយើងឡើង downs នឹងចុះអញ្ចឹងផ្លូវនៃជីវិតរបស់យើងមិនមែនចេះតែរៀបស្មើជារៀងរហូតនោះទេ there are ups and downs គឺវាមានឡើងមានចុះជីវិតយើងណាបាទមានអីគេ joys យើងប្រែថាសេចក្តីរីករាយ joys សេចក្តីរីករាយហើយនឹង sorrows ដែលយើងនិយាយថាសុខនិងទុក្ខអញ្ចឹងពាក្យថា sorrows ប្រែថាសេចក្តីទុក្ខផ្លូវចិត្តណាទុក្ខជាពុនប្រមាណអញ្ចឹងមានសុខមានទុក្ខមាន success មានជោគជ័យហើយក៏មានបរាជ័យដែរអញ្ចឹងជីវិតយើងគ្រប់គ្នា we always want joys we always want happiness but the path of life is not always even or smooth it's ups and downs okay បាទមក clear មួយទៀតគេថាម៉េច if you do not succeed in your job as you have planned what should you do បាទគេថាម៉េច
if you do not succeed in បងប្អូនត្រូវចាំណា clear កិរិយាសព្ទពាក្យថា succeed in something បើសិនជាកិរិយាសព្ទថែម ing ប្រសិនបើអ្នកមិនជោគជ័យក្នុងការងារ in your job as នេះប្រែថាដូចដែលណាដូចដែលប្រែចឹងមកណាប្រសិនបើអ្នកមិនជោគជ័យនៅក្នុងកិច្ចការងារដូចដែលអ្នកបាន plan ប្រែថាក្រុងទុករៀបគម្រោងក្រុងទុកចឹងប្រសិនបើអ្នកមិនបានជោគជ័យនៅក្នុងកិច្ចការងាររបស់អ្នកដូចដែលអ្នកបានក្រុងទុកទេ what should you do តើអ្នកគួរធ្វើយ៉ាងណាអញ្ចឹងយើងអាចប្រែថាយើងក៏បានដែរយូរកន្លែងនេះយើងយល់ន័យថាយើងចាស់ណា if you do not succeed in your job as you have planned ចុះបើសិនបើអ្នកយើងហ្នឹងមិនជោគជ័យក្នុងការងារទៅធ្វើមិនបាទនេះគេថាម៉េច don't give up ចឹងពេលតែ give up ប្រែថាកុំចោះចាញ់យើងរៀបគម្រោងការងារអីហើយប៉ុន្តែវាមានឧបសគ្គអីកើតឡើងហ្នឹងវាជារឿងធម្មតានៃជីវិតយើងស៊ូអស់ហើយយើងបានព្យាយាមហើយតែយើងមិនទាន់ជោគជ័យអញ្ចឹងត្រូវធ្វើម៉េច don't give up កុំបោះបង់អសោះណាកុំធ្វើជាជនបរាជ័យ you should continue your challenge ពាក្យថា challenge កន្លែងនេះយើងប្រែថាកិច្ចការងារលំបាកឧបសគ្គក៏បានដែរណាបាទឧបសគ្គណាឧបសគ្គឬក៏បន្តជាមួយនឹងកិច្ចការងារលំបាកគេថា challenge អញ្ចឹងកុំបោះបង់ហើយអ្នកគួរតែ continue បន្តនៅកិច្ចការងារដ៏លំបាកទាំងឡាយរបស់អ្នក with patience អញ្ចឹងពាក្យថា with patience គឺជា phrase មួយដែលយើងប្រែថាដោយក្តីអំណត់ដោយសេចក្តីអត់ធន់ណាអញ្ចឹងខ្ញុំសូមប្រែ don't give up កុំបោះបង់ you should continue your challenge អ្នកគួរតែ continue ប្រែថាបន្ត your challenge កិច្ចការងារដ៏លំបាកទាំងឡាយរបស់អ្នក with patience ដោយសេចក្តីអត់ធន់បាទនឹងទាមទារសេចក្តីអត់ធន់ណាបងប្អូនបាទ alright មកមួយទៀត clear គេថាម៉េចបើសិនជាយើងដួលបានតែបរាជ័យយើងដួលហើយហ្នឹងកុំគួយយំកន្លែងហ្នឹងត្រូវក្រោកឡើងវិញបញ្ញាប់ក្រោកឡើងគេទៅអស់ហើយបើយើងដួលភ្លាមឡៃតាអីគេដួលឡៃតាយំអានីលឡៃតាកាត់ទុកតោមិនហ្នឹងគេទៅចោលយើងអស់ហើយអញ្ចឹងដួលហើយត្រូវក្រោកភ្លាមក្រោកវិញភ្លាម an old adage អញ្ចឹងពាក្យថា adage ស្មើពាក្យថា saying យើងប្រែថាសុភាសិតបុរាណឬក៏ពាក្យចាស់បុរាណណា an old adage said ប្រែថាពាក្យចាស់បុរាណបានពោលថា after a fall ក្រោយពីយើងដួលហើយ you have to get up យើងត្រូវតែក្រោកឈរឡើងវិញអញ្ចឹងចាំណាបងប្អូនដួលហើយត្រូវប្រញាប់ក្រោកវិញណាកុំនៅដេកនាលយំកាត់ទុកច្រើនពេកគេទៅចោលយើងអស់ហើយណា so after a fall you have to get up ក្រោយពីដួលហើយប្រញាប់ក្រោកឡើងវិញណាបាទមកពាក្យមួយទៀត if you are disappointed well អីគេបងប្អូនពាក្យថា encounter ពាក្យថា encounter នេះគឺជា phrase មួយដែលហៅថាជួបប្រទះស្មើពាក្យថា meet ណាបងប្អូនជួបប្រទះអញ្ចឹង if you are disappointed well encounter obstacles អញ្ចឹងពាក្យថា obstacles យើងប្រែថាឧបសគ្គបងប្អូននេះពេលនេះ obstacle ហ្នឹងបងប្អូនបាទឧបសគ្គចឹងប្រសិនបើអ្នក disappointed ប្រែថាអស់សង្ឃឹមណាមានសេចក្តីទុក្ខទោមនិញអស់សង្ឃឹមខណៈពេលដែលអ្នកកំពុងតែជួបនៅបញ្ហា encounter ជួបប្រទះ obstacles យើងប្រែថាបញ្ហាទាំងឡាយ you should have a strong determination you should អ្នកគួរតែ have a strong determination ចឹងពាក្យថា determination នេះយើងប្រែថាការតាំងចិត្តការតាំងចិត្តការអធិដ្ឋានដ៏រឹងមាំអាហ្នឹងគេហៅថា determination វាមកពាក្យថា determine បាទអញ្ចឹង determination ការតាំងចិត្តចង់ធ្វើអីមួយណាបាទអញ្ចឹងប្រសិនបើអ្នកមានសេចក្តីអស់សង្ឃឹមខណៈពេលដែលអ្នក encountering obstacle កំពុងតែជួបប្រទះនៅបញ្ហាទាំងឡាយបងប្អូនមានបញ្ហាអីខ្លះអូខេយើងជួបហើយខ្ញុំក៏ជួបបងប្អូនក៏ជួបដែរ
You should have a strong determination ត្រូវមានការតាំងចិត្តខ្ពស់តាំងចិត្តឲ្យរឹងមាំណាបាទតាំងចិត្តរឹងមាំយ៉ាងដូចម្ដេចទៅបាទគេថាម៉េច once again ម្ដងទៀតណា once again ម្ដងទៀតខ្ញុំសូមផ្ដាំម្ដងទៀត once again you must bear in mind that អញ្ចឹងពាក្យថា bear in mind that យើងប្រែថាធ្វើទុកក្នុងចិត្តថាណា once again ម្ដងទៀតសារជាថ្មីម្ដងទៀត you must bear in mind that អ្នកត្រូវតែធ្វើទុកក្នុងចិត្តថាបាទ bear in mind ធ្វើទុកក្នុងចិត្តថាដូចម្ដេច in your daily life នៅក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នា daily life នឹងជីវិតប្រចាំថ្ងៃរបស់យើងណានៅក្នុងជីវិតប្រចាំថ្ងៃរបស់យើង you will always encounter problems នេះបាទ which oblige you to solve them ចឹងពេលតែ oblige នរណាម្នាក់ឲ្យធ្វើអីមួយគេហៅថាដាក់បន្ទុកទៅលើនរណាម្នាក់ឲ្យធ្វើតម្រូវឲ្យនរណាម្នាក់ធ្វើអីមួយអាហ្នឹងគេថា oblige somebody to do something ចឹងខ្ញុំសូមប្រែម្ដងទៀត once again ម្ដងទៀត you must bear in mind that អ្នកត្រូវតែធ្វើទុកក្នុងចិត្តថា in your daily life នៅក្នុងជីវិតប្រចាំថ្ងៃរបស់អ្នក you will always encounter problem អ្នកទាំងអស់គ្នាទាំងខ្ញុំទាំងគេទាំងដាច់គុណទាំងបងប្អូននៅកំពុងរៀនហ្នឹងនឹងតែងតែជួបប្រទះនៅបញ្ហាគ្មាននរណាម្នាក់ដែលអត់ជួបបញ្ហានោះទេហើយបញ្ហាទាំងនោះវា oblige you to solve them គឺវាតម្រូវឲ្យយើងណា solve them ដោះស្រាយវាត្រូវតែអញ្ចឹងត្រូវតាំងចិត្តថាអញ្ចឹងណាបញ្ហាគឺថាវាត្រូវតែមានយ៉ាងឯងគេចបំផុតទេតូចធំអីមិនដឹងទេណាអញ្ចឹងគេថាម៉េចif you fail in your work in your work ប្រសិនបើអ្នកបរាជ័យនៅក្នុងកិច្ចការងារទាំងឡាយ if you fail in your work អញ្ចឹងពាក្យថា fail យើងបែរថារងបរាជ័យ if you fail in your work ប្រសិនបើអ្នកបរាជ័យនៅក្នុងកិច្ចការងាររបស់អ្នក you will not feel depressed អញ្ចឹងពាក្យថា feel depressed យើងប្រែថាមានអារម្មណ៍ថាតានតឹងខ្លាំងពេកតបប្រមល់ខ្លាំងម្ដងណាហេតុអីបានជាពេលដែលយើងជួបប្រទះនៅបញ្ហាហើយបែរជាយើងមិនសូវជា depress ខ្លាំងជាតានតឹងអារម្មណ៍តឹងទ្រូងខ្លាំង because you have already trained yourself to face it ពីព្រោះ you have already យើងបានអីគេ already បាន train yourself ថាពាក្យថា train បើថាបង្វឹកបានបង្វឹកខ្លួនរបស់អ្នក to face it ឲ្យប្រឈមត្រង់អាបញ្ហានឹងរួចជាស្រេចទៅហើយអញ្ចឹងបានន័យថាបងប្អូននៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងធ្វើអីក៏ដោយឲ្យស្ថិតនៅក្នុងក្របខ័ណ្ឌនៃការវឹកហាត់ព្រោះមនុស្សយើងមិនថាក្មេងមិនថាចាស់មិនថាភេទអីទេគឺសុទ្ធតែមានចំណុចខ្សោយអញ្ចឹងយើងធ្វើអីក៏ដោយឲ្យវាស្ថិតនៅក្នុងការវឹកហាត់ការព្យាយាមអញ្ចឹងយើង train បាទត្រូវចាំចិត្តថាជីវិតរបស់យើងវាតែងតែមានឡើងមានចុះមានជួបទុកមានសបាយវាចឹងហើយនឹងតែងតែជួបបញ្ហាកើតឡើងឲ្យយើងដោះស្រាយអញ្ចឹងនៅពេលដែលយើង fail in your work នៅពេលដែលយើងបរាជ័យក្នុងកិច្ចការងារណាមួយដែលយើងខំឲ្យតែវានៅតែបរាជ័យ you will not feel depressed យើងនឹងមិនមានអារម្មណ៍ថាវាតបប្រមល់រស់សម្លាប់ខ្លួនអីទេហេតុអី because you have already trained yourself to face យើងបានវឹកហាត់ចិត្តរឿយៗដើម្បីប្រឈមនឹងបញ្ហាទាំងនោះរួចជាស្រេចទៅហើយចឹងណាបងប្អូនបាទអញ្ចឹង thus ហេតុដូច្នេះហើយណា thus ហេតុដូច្នេះហើយ it is really necessary to get yourself ready to deal with coming up and down life បាទហេតុដូច្នេះហើយ it is really necessary អញ្ចឹង phrase របស់បងប្អូនចាំណា it is really necessary to អីមកណា it is really necessary to learn English with Dek Rean ចឹងមកចាំបាច់ទៅរៀនអង់គ្លេសមួយគ្រូ Dek Rean ណែយើងរៀនឆ្នៃវាមកអញ្ចឹងហេតុដូច្នេះហើយវាចាំបាច់ណាស់ដែលយើងត្រូវ get yourself ready ប្រែថាត្រៀមខ្លួនរួចជាស្រេចពេលថា get yourself ready យើងត្រូវ get yourself ready យើងត្រូវត្រៀមខ្លួនរបស់យើងរួចជាស្រេចដើម្បី deal with coming up and down life អញ្ចឹងពាក្យថា deal with វាស្មើពាក្យ to solve the problem
deal with តែដោះស្រាយ cope with ណា cope with deal with តែបានដូចគ្នាអញ្ចឹងដូច្នេះហើយវាចាំបាច់ណាស់ដែលយើងត្រូវ get yourself ready បាទត្រៀមខ្លួនរួចជាស្រេចដើម្បី deal with ដោះស្រាយជាមួយនឹងពាក្យថា coming ប្រែថានឹងមកដល់ដែលយើងអត់ដឹងតែពេលណាទេ coming ប្រែថានឹងមកដល់ចឹង up and down life up and down នេះគឺជា adjective phrase បញ្ជាក់ន័យឲ្យ life យើងប្រែថាម៉េចជីវិតដែលវាឡើងចុះជីវិតដែលវាឡើងចុះរឿងរ៉ាវដែលវាឡើងចុះបានន័យថារឿងទាំងល្អទាំងអាក្រក់ដែលនឹងមកដល់ក្នុងជីវិតរបស់យើងចឹងខ្ញុំសូមប្រែកន្លែងនេះបន្តិចទៀត It is really necessary វាចាំបាច់ណាស់ណាដែលយើងត្រូវតែត្រៀមខ្លួនរួចជាស្រេច get yourself ready ដើម្បីដោះស្រាយជាមួយនឹងជីវិតណាជីវិតដំណើរជីវិតដែលវាមានឡើងមានចុះដែលនឹងមកនៅថ្ងៃអនាគតជួបអីដោះស្រាយនឹងអញ្ចឹងណាបាទបាទយើងមាន plan មានអីចាំទប់ទល់រួចអស់ហើយតែបើវាជួបទៅហើយធ្វើម៉េចព្យាយាមដោះស្រាយណាមកមួយទៀតគេថាម៉េចNobody will always come to help you all the time. Nobody គ្មាននរណាម្នាក់ will always come to help you នឹងតែងតែមកជួយអ្នក all the time គ្រប់ពេលទេអត់មានណាគេចេះតែមកជួយយើងរហូតទេ Many people support you only when you are strong by yourself. Many people តែមនុស្សជាច្រើនអ្នកដទៃsupport you គេគ្រប់គ្រងអ្នកណាគេជួយគ្រប់គ្រងអ្នកគេជួយអ្នក only when you are strong by yourself only when you are strong by yourself តាមានតែនៅពេលដែលអ្នកមានតែនៅពេលដែលអ្នករឹងមាំដោយខ្លួនឯង strong by yourself មានតែយើងរឹងមាំដោយខ្លួនឯងទេអញ្ចឹងអត្ថន័យកន្លែងបានន័យថាម៉េចខ្ញុំសូមប្រែសម្រួលន័យ Nobody will always come to help you all the timeគ្មាននរណាម្នាក់ចេះតែមកជួយយើងរហូតទេណាកុំទុនជ្រាយពេក Many people support you អ្នកដទៃរាប់រយរាប់ពាន់អ្នកគេ support you គេគ្រប់គ្រងអ្នក only when you are strong by yourself មានតែនៅពេលដែលអ្នកឯងរឹងមាំដោយខ្លួនឯងទេទៅគេជួយបានន័យថាមនុស្សភាគច្រើនគេជួយអ្នកណាដែលរឹងមាំចេះតស៊ូគេមិនមែនជួយមនុស្សដែលទុនជ្រាយអត់ចេះតស៊ូទេគេ support តែមនុស្សរឹងមាំមនុស្សតស៊ូតែប៉ុណ្្នឹងឯង So when you fall down you have to get up remember nobody will always come to help you support yourself be your own okay បាទអញ្ចឹងខ្ញុំសូមប្រែប៉ុណ្្នឹងហើយយើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយទៀតណាបាទសូមអរគុណសូមជម្រាបលាបាយបាយ